បាទខ្ញុំបាទឈ្មោះស៊ីវសុខុមនៅភូមិគិរីរស្មីឃុំតាំងជាស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺខ្ញុំបាទសូមធ្វើការនិយាយអំពីអាការៈអាស៊ីតដែលខ្ញុំបានឆ្លងកាត់តាំងពីមុនបាទជាដំបូងមុនពេលដែលនេះគឺខ្ញុំអត់ដឹងថាខ្ញុំកើតអីទេព្រោះមុនដំបូងគឺវាក្តៅបាតជើងយ៉ាងនិយាយថាក្តៅបាតជើងតាំងពីចុងជើងរហូតមកជើងមកចំហៀងហ្នឹងគឺក្តៅដល់ទៅពេលខ្ញុំទៅប្រើប្រាស់ថ្នាំពេទ្យទៅហូតណាហូតណីនិយាយរួមតែទៅហូតស្អាងព្រែកតូចបាទខ្ញុំទៅហូតអត់ស្អាងព្រែកតូចហ្នឹងទៅគ្រូខ្មែរគ្រូអីគេហ្នឹងក៏អត់នៅតែអត់បាត់យើងប្រើថ្នាំពេទ្យក៏នៅតែអត់បាត់ជាពិសេសពេលយើងបាត់ជើងដល់ដងវេទនាវេទនាមិនចង់និយាយថាយើងកម្រើកក៏កម្រើកអត់រួចដែរមានតែប្អូនថ្លៃហ្នឹងក៏ជួយគ្រាជួយ3ហ្នឹង3ចូលបន្ទប់ទឹកមកហ្នឹងបាទហើយចុងក្រោយមកយើងបានឮតាមរយៈព័រ Facebook ហ្នឹងឮគេផ្សព្វផ្សាយអាសង្តានេះឬគេផ្សាយពាណិជ្ជកម្មហ្នឹងក៏យើងបានទិញសាកល្បងមើលសាកល្បងមុនដំបូងអត់ជឿទេប៉ុន្តែចេះតែលេបទៅប៉ុន្តែដល់ពេលយើងលេបទៅអស់តែមក2 3កំប៉ុងទៅឃើញថាអាការៈរបស់យើងនឹងបានធូរស្បើយបាទគឺស្បើយគឺចាប់តាំងពីនឹងមកមកទល់ឥឡូវនឹងគឺយើងជាដាច់ចង់និយាយថាជាដាច់ 100% ហើយបាទហើយជាចុងក្រោយខ្ញុំសូមផ្ដាំទៅបងប្អូនដែលមានជាតិអាស៊ីតកើតអាស៊ីតបានន័យថាឈឺចុងដៃចុងជើងអីសូមឲ្យទិញអាថ្នាំអាសង្តានេះយកមកលេបទៅវាមិនខុសបំណងទេបាទនឹងជាដាច់ 100% ដូចជាខ្ញុំអញ្ចឹងបាទ